បាទសួស្តីបងប្អូនណែបាននំចែកគ្នាមិនទិញនំណាកូនទិញនំណាអូទិញទៀអមហ៎នោះមិនទិញនំទៀអមហ៎ខាងចាំមើលបងអូនអូយបងបុរិនឲ្យធំហ៎មើលអូប៉ិនគ្នាមើលមើលបុរិនប៉ិនគ្នាដែរអូបងគ្នាមកផងអូនឲ្យមើលអាតិអីគេក្អែបណាក្អែបបងអេអូនគុំចោលដល់ក្អែបនេះក្អែបបងប្អូននេះពីណានេះវាយមិនក្អែបមិនបងហ៊ានអាចជីកង់មើលហងអូនបរិញ្ញាចេះជីដែរអាចជីអីគេកូនហ៎ហើយកង់ថៃកង់វាយាចឹងអូអូនចេះជីដែរមើលអូនជីមើលជីមកណែតាមផ្លូវនេះមកកូនបងយ៉ាដូចយ៉ាដួលចេះតាញ់ហងចេះតាវ៉ាវអូយ៉ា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 ដួលឲ្យបងបូរិនជីមកមើលឲ្យបងបូរិនជីមើលបងបូរិនចេះដែរចិត្តដួលហ៎កូនណាជីតិចតិចអើជីមើណែអូនបរិនអាយ៉ាចាដួលអើជីមើធាក់ឆឹកឆឹកសិនមកមកមុខសិនមកណោកង់ថាជាតិកើតទេអូនបរិនខានជីកង់យូរជាតិកើតសោះអឺណែចាយទៅនេះជីអាធំអ្ហ៎ចាក់ដួលតាចាយអញហងស៊ីមកកូនមួយមួយកូនយកដួលតើលោះបូរិនរត់ទៅតាមចែបុកនេះលើអូនផាត់ទឹកឲ្យផាត់ទឹកកូនអាចជិះមកវិញអូនយ៉ាយ៉ាយ៉ាអូអូកំលឿនពេកកូនជិះដួលអត់អើយណោមើលបងអូនជិះហ៎បងរត់អត់ចាស់ជិះអូលឿនណាអូនរិនសាមុនចេះជីណោះនិយាយទៅនៅខាងអូនរិនសវោកង់ជីហ៎នេះនិយាយទៅនៅខាងនេះសវោកង់ឯណោះកូកង់ហើយនៅផ្ទះនេះបងអូនឯងគ្រាន់តែកង់នេះនេះនៅតំបន់ខ្លាតមានកង់ជីហ៎នៅខាងនេះសវោកង់ជីហ៎ព្រោះនៅខាងនេះវាផ្លូវស្រួលជីនេះបើផ្លូវផ្លូវស្អាតភ្លឹងផ្លូវផ្លូវជាតិនេះផ្ទះជីបើនេះបងប្អូន
ចង់ហូបកាហ្វេអីមកផ្ទះជីពៅមកមហាលៀបថ្ងៃនេះអូនបុរិនមកលេងផ្ទះជីពៅមើលនៅខាងខ្ញុំអត់មានកង់ជិះទេបងប្អូនមើលនៅខាងនេះសម្បោកង់ហ្នឹងអូនដួលកូនដួលចាយកូនអ่าជម្រាបលាបាយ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 អូនបាយបាយ